ខចិត្តស្រ័យយំព្រោះតែអ្នកណាយំព្រោះតែរឿងស្នេហាដែលគេបោះបង់មានថ្មីទ្វីបលោកនេះពេញដោយរឿងរ៉ាវអប្ប័យសូមស្រង់កែវចរណៃបំភ្លេចរឿងស្នេហ៍ក្បត់នេះខចិត្តស្រ័យយំបានកាអ្វីទៅឈប់យំទៅណាពេលពើកុំឲ្យញាតិមិត្តនិនទាត្រូវគិតនេះជាមេរៀនស្នេហ៍